Rapai, rukun ketawa, rukun ketawa.
យបាទតែភឿនគូប៉ះក្រៅបាយតែចុយលោកគាត់លើមួយបាទតើមួយសុភីក៏ថាអេលេងអីណោះបាទជួយនេះតែភឿន2តើមកបាយប្រគួតប្រាំកាលមកគុំរំលឹកគុំI'm dying.
Yeah.
Yeah!
ចូលមួយបាទ
ស៊ីត្រោគីឡូ11 11ប្រុសប្រលានមានតែ9នាទីទេស្ដាប់ច្បាស់ខ្លាំងស្ដាំនិយាយដាច់Thank you.
្រកួតរបស់ Mafai Cambodia អ្នកទាំងពីរមិនអាចផ្ដួលគូប្រកួតឲ្យបោះបង់ការប្រកួតនេះបានលទ្ធផលស្មាតនេះថាឆ្វេងឆ្វេងកំណោបាទជួយចំមុខពូកតែម្ដងបាទណែណែស្ដាប់ស្ដាប់ទៅតែឆ្ងាយទេទៀតបាទត្រង់មកជើងបាញ់បាញ់នេះចង់កាត់ការពារបាទ
ះកលលាច់តេតតាចាំដៃទេចុះកោបាចាំរៀងហិតគិតដល់ដៃស្រាប់ជួយអូយបើលឿនណាស់បាទសូមជាស្នាមជើងស្នាមដល់ចុះតបចូលស្រាប់ព្រោះបាសោះស្នាមដេញតាសូមីរបស់ចាំរៀងហិតលោកញ៉ាក់ញ៉ែតក្រោមរបស់ចាំរៀងហិតអាជួយលើរបស់ចាំរៀងហិតជាក់ចេញរបស់ចាំរៀងហិតសូមវាស្នាគៀនដៃចូលវាមកចូលត្រង់ហើយបាសោះស្នាមចូលជួយរបស់ចាំរៀងហិតRight.
ើយ6 7 8 ចាំសន្លប់មកទៅជិលមើលបាទហើយនេះក្រុមការងាររួមជាមួយក្រុមនេះនឹងតែស្រួលសូមជួយសម្រួលដែរបាទស្ដាប់មួយពីរច្បាស់ផែនបាទអលាច់តិចអត់អីលាយចាំមើលបងប្អូនណាបាទគាត់មកជើរបស់ចាំចាំផែនសូមទស្សនាកណ្ដាប់ដៃស្ដាំផែនឆ្វេងឆ្វេងគំបាទជួយចំបង្គំខតែម្ដងបាទណែណែស្ដាំឆ្វេងណែបាទមួយដៃស្ដាំនេះអើយចំបាទវាថាបំពុកអាយុជាញាមភៈរបស់សានីត្រុតកាត់
បាទបងក្រហមនៃព្រះរាជាណាចក្រកម្ពុជាលោករដ្ឋាភិបាលបកគុណនាងនៃព្រះរាជាណាចក្រថៃឈូសាប់ឡែកបាទចូលមកដល់កាត់សេចក្តីគ្នាបាទរយៈពេល3ទឹកបាទហើយចាំប៉ុន្តែសម្រាប់ការប្រកួតបាទអាចប្រមូលគូប្រកួតនៅទឹកណាមួយក៏បានដែរចូលមកដល់ទឹកទី1នេះបាទមិនចាប់យូរទេមួយជើងមួយជើងមួយដៃមួយដៃគឺថាធួនមិនធួនយ៉ាងម៉េចក៏65គីឡូក្រាមព្រៃមុននោះស្រីជុំបាទណៃចាញ់យកមួយជើងសាប់តែទុចើងរំលងទៅហាបាទរបស់មួយរដ្ឋាភិបាលយេណាចូលរបស់ចាំឆ្វេងអត់ដល់របស់មួយរដ្ឋាភិបាលនៃប្រជាជនចាក់កម្ពុជាយ៉ាមួយណែមួយជើងស្រាប់កាត់ដល់អាចណែបទួលខ្លួនបញ្ញាការគ្រូមានសុជាតិការលោកលោកបុកបាទកាក្រោបាទរបស់លោកអភិបអញ្ចឹងញាក់មួយរបស់ជួសាប់ឡែកជួសាប់ឡែកជាស្រាប់នោះឡែកជាស្រាប់កាលើចាក់គ្រាគ្រាគ្រាជ្រេងចេញជាកាត់អត់ទួលទេបាទបោះជង្គង់មួយសម្រាប់កីឡាករថៃនេះគឺដាក់គាត់រៀនខ្លួនមិនដាច់ប៉ុន្តែបំសតិកម្មខ្លួនរបស់គាត់មិនធម្មតាទេហើយសម្រាប់ព្រះរាជាកម្ពុជារបស់យើងក៏មិនធម្មតាដែរណាជើងស្ដាំរបស់ឈូសាប់ឡែកឈូសាប់ឡែកគឺជើងស្ដាំខាងក្រោមកាត់គោរំជឿមេណារត់តាមភេទស្ដាប់ឈ្មេញកណ្ដាប់ដៃហេជើងស្ដាំរបស់ឈូសាប់ឡែកឈ្មេញស្ដាំរបស់លោកកាធិបយោបាទមួយរបស់មរធិបនូនរាធិបញាក់ញាក់ចូលជួយស្ដាំចាប់គ្រារបស់ជូសាប់ឡែកជូសាប់ឡែកអាកំពួររបស់ជូសាប់ឡែកនេះគឺកំពួរជឿនូនរាធិបបំដាច់តាបំផែមិនធ្វើទេណែមកជើងបាទតែជើងជូសមត្ថរំលងវេហាអឺឡូយឯមួយជើងជួយរបស់ជូសាប់ឡែកជូសាប់ឡែកយ៉ាមួយណែរាជជនញាក់កណ្ដាប់ដៃស្ដាំឆ្វេងមួយទៀតអាយចាមួយជើងស្ដាំរបស់ជូសាប់ឡែកអេនួនរ៉ាទេណាអត់ទួលមកក្នុងនេះនួនរ៉ាទេបាត់តាអូមិនធម្មតាធៀបធាក់អាជូសាប់ឡែកគាត់ថាបងអើយធាក់ឲ្យដល់លើទីមកបាទតែធ្វើមិនទេបាទអ្នកបុយយ៉ាពីឈ្វេងស្ដាំអត់ដល់ឆ្នេរស្ដាំឆ្វេងដូចគ្នាបាទអរយោដាយោអ្នកញាក់មុតស្ដាំមិនដែររបស់ប្រទេសចប់ទឹកទី1ចប់ទឹកទី2ហើយរំជួយបង្គោលក្រមនៃប្រជាជនកម្ពុជាលោករដ្ឋាភិបាលបង្គោលគៀវនៃប្រជាជនកថៃជួសាឡាក់ដែលចូលមកដល់តាមទឹកទី2នេះថាសំខាន់ចោលហើយបាទជួយរៀងខ្លួនបាទជួយរបស់លោករដ្ឋាភិបាលអាញាជ្រេងជ្រេងជ្រេងអាញាក្រាលោកគ្រូខឹមសុជាតិលោកញ៉ៃបបាយសិនណែមកប្រគួតនៅក្រៅសំភារបន្តជូសាប់ឡែកជូសាប់ឡែកជូសាប់ឡែកជាយាភៈចិត្តអាចចាក់ក្នុងដៃជូសាប់ឡែកចាក់គ្រាអរមនុរាទេពនុរាទេពជ្រេងចប់បាច់មុំស្នាមបាច់មុំស្នាមបាច់មុំស្នាមញាក់មិនបាច់មុំស្នាមបាច់មុំធ្វើឯងជួយសងវិញនៅរបស់ជូសាប់ឡែកជូសាប់ឡែកមុំស្នាមសងវិញរបស់នុរាទេពសាប់ឡែកស្នាមជ្រេងជើងស្នាមកាត់គូរជឿមេរបស់មនុស្សភាពញាក់មកពីកែរបស់មនុស្សជួសាប់ឡែក
យុសាស្ត្រជាដាចូលរុញចៃរបស់បណ្ដាធិបនៃព្រឹកចាកកម្ពុជាលោករាធិបក៏លើកទាត់ចិត្តស្រាំជុំសាស្ត្រស្រាប់បងរាធិបស្រាប់បងនៃរបស់ជុំសាស្ត្រអូយបណ្ដាដៃស្រាំរបស់ជុំសាស្ត្រណាជោគជ័យមកជើងក្រោមបានរបស់ប្រធានអបដលលោកដាជូស្ដាប់កាប់ព័ត៌មានរបស់ជួសតែឆ្វេងជួសតែសោះរបស់ប្រធានគូចាស់ស្រាំរបស់ណាជួសតែឯអាយ៉ាអូទៅឆ្វេងរីគ្រូមិនដៃដាក់ដៃស្រាំជួយរបស់ប្រធានលោកដាជូជាភ្នាក់ច្រកបច្ចុប្បន្នបងគោគៀវគូសាប់នេះ